ថ្ងៃទី26និងទី27ខែកុម្ភៈឆ្នាំ2019គម្រោងសម្លេងដើម្បីសមភាព Gender នៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបានរៀបចំសិក្ខាសាលាស្ដីពីការចែករំលែកនិងចោលបណ្ដាញដែលមានការចូលរួមពីអ្នកការពារសិទ្ធិមនុស្សជាស្ត្រីនិងសកម្មជនអ្នកស្រឡាញ់ភេទដូចគ្នាមកពីខេត្តចំនួន10នៅក្នុងប្រទេសកម្ពុជាសិក្ខាសាលានេះមានគោលបំណងឲ្យអ្នកការពារសិទ្ធិមនុស្សជាស្ត្រីនិងអ្នកស្រឡាញ់ភេទដូចគ្នាចែករំលែកចំណេះដឹងនិងបទពិសោធន៍ក្នុងកិច្ចការងាររបស់ខ្លួននិងពង្រឹងទំនាក់ទំនងរវាងគ្នានឹងគ្នាដើម្បីលើកកម្ពស់វិស័យសិទ្ធិមនុស្សនៅកម្ពុជាជាពិសេសសិក្ខាកាមទាំងនោះមានឱកាសទទួលបានចំណេះដឹងថ្មីៗពាក់ព័ន្ធនឹងសន្តិសុខផ្នែករូបរាងកាយនិងសន្តិសុខបច្ចេកវិទ្យាសិទ្ធិអ្នកស្រឡាញ់ភេទដូចគ្នាការថែទាំសុខុមាលភាពវេទិកាល្ខោនជីវិតព្រមទាំងយល់ដឹងអំពីការងាររបស់អង្គការសង្គមស៊ីវិលដែលធ្វើការពាក់ព័ន្ធនឹងស្ត្រីនិងអ្នកស្រឡាញ់ភេទដូចគ្នាផងដែរការគ្រប់គ្រងមែនទែនចង់ឲ្យបងប្អូនសហគមន៍អ្នកស្រឡាញ់ភេទដូចគ្នាស្ត្រីនិងស្ត្រីស្រឡាញ់គ្នាជារួម LGBT ទាំងអស់ហ្នឹងគាត់ដូចថាបានបរិញ្ញាយើងដល់ពេលយើងសម្ដែងអញ្ចឹងទៅវាឆ្លុះបញ្ចាំងពីជីវិតពិតរបស់យើងថាយើងត្រូវដោះស្រាយបែបណាពេលយើងទៅសហគមន៍នៅពេលដែលមានការរើសអើងអ្វីមួយឬមានប្រធានបទអ្វីមួយយើងអាចយកសកម្មភាពដែលយើងសម្ដែងសំមិញហ្នឹងឲ្យបានទៅដោះស្រាយទៅតាមសហគមន៍ហើយបងប្អូនសំមិញល្អមែនតើគឺគាត់បានជួយដោះស្រាយបានច្រើនមែនតើហើយខ្ញុំសប្បាយចិត្តការរៀបចំលើកនេះវាមានលក្ខណៈខ្លាំងច្រើនដោយសារការរៀបចំផ្ដោតទៅលើសហគមន៍ឲ្យសហគមន៍គាត់ចុះអនុវត្តតាក់ទងនឹងសុខភាពផ្លូវចិត្តតាក់ទងនឹងបទពិសោធន៍សកម្មជនដីធ្លីហើយនឹងការចងក្រងបណ្ដាញចង់ឲ្យការសាលានោះមានរហូតចែកម្លែកដែរអ្នកមិនទាន់ដឹងមិនទាន់យល់ប្រមូលផ្ដុំឲ្យបានច្រើនដើម្បីទាមទារសិទ្ធិបងខ្ញុំមិនសូវចាប់អារម្មណ៍ពួកគាត់ប្រហែលទេខ្ញុំគិតថាគាត់ដូចជាធ្វើអីប្រេះផ្ដាស់អញ្ចឹងណាតែដល់ពេលរៀនពីពួកគាត់ទៅខ្ញុំដឹងថាតាមពិតពួកគាត់ជាធនធានមួយដែលពិសេសហើយយើងអាចបោះបង់ចោលពួកគាត់បានទេគាត់ក៏មានឆន្ទៈជួយសង្គមយើង